Noite na Pong! ខ្ញុំឆ្ងល់លោកគ្រូមិនក៏ខ្ញុំមានប្តីហ្នឹងមិនបានយូរដូចគេអញ្ចឹងខ្ញុំភ័យនឹងហើយដៃយកដៃចិត្តដៃដៃមិនធម្មតាបើតាមជើងលេខទេដៃនឹងស៊ីប្តីនឹងដៃនឹងលោកគ្រូទេមិនក៏ឈុតម៉េចខ្ញុំមកមិនធ្វើតែស៊ីប្តីទេសំខាន់ណាខ្ញុំចង់ស៊ីនឹងលោកគ្រូទៀតម៉េចទេអានទៀតអូមៃហ្គាត់ជួយបងកុំឲ្យយកអើយអត់ទៅពីលោកគ្រូចាំបានស៊ីប្តីអស់លីងទៅឆ្លាតដូចជានឹងផងអ្នកគ្រូប៉ែតឯងជឿថាខ្ញុំនិយាយឲ្យវាស្ដាប់ទាំងអស់ហើយនឹងឯងខ្ញុំចាំមើលណាចាំមើលចាយើងជាទេវតាសំគ្រប់ទៅទេវតាល្អហើយចង់ទៅលេងឋានទេវតាអត់យើងអាចជួយឲ្យបានអញ្ចឹងធ្វើម៉េចទៅខ្ញុំចង់ទៅជួបសរសើរខ្ញុំនៅឋានទេវតាតាឯងគឺត្រូវធ្វើអំពើល្អនឹងកាន់សិលឲ្យបាន100ឆ្នាំនិយាយទេអត់បញ្ហាហើយមួយទៀតឯងយកស្លឹកមរុំលាយនឹងស្លឹកម្រះរួយម្រេចឲ្យបានច្រើនដាំទឹកដប់យកទឹកមួយទៅចាស់ចោលជាពិសេសជប់ធ្វើមនុស្សឈួតចុំអានដូចជាបាក់ចុំបើសិនជាខ្ញុំចង់ចលេងឋាននរវិញមិនស្រួលអត់អូងាយគ្រាន់តែឯងធ្វើអ្វីដែរអាក្រក់បន្តិចឯងនឹងបានទៅលេងឋាននរភ្លាមចឹងខ្ញុំបានទៅលេងឋាននរហើយដូចនឹងផងដូចនឹងផងម៉ាហើយដឹងហើយពាក្យចាស់គេពោលថាមនុស្សឈួត3 1ឈួតស្រាពីរឈួតស្រីវ៉ាវហើយ3នោះឈួតល្បែងអ
ឯចុះឯងអញនេះវាស្គួតស្អីដែរបើត្រូវមកជាប់ចំណងនេះអ្នកទាំងពីរហ្នឹងគឺគេថាស្គួតចំតួប៉ះទៅបន្ទប់ដើម្បីឲ្យដូចក្អៅឲ្យដូចគេដូចឯងណាមេបាត់ដូចគេមកតែញ៉ាំហើយដូចអស់ហើយខ្ញុំបានលេងមួយពួននោះឯងចាំណាចាំណាចាំនេះដូចជានឹងផងដូចជានឹងផងរូបែរាជួយមើលម្ដងខ្ញុំអស់លទ្ធភាពហើយហើយនេះគេកាត់អីហ្នឹងខ្ញុំទៅពេទ្យថ្មីដកថ្មីញ៉ែតែគឺពេទ្យថ្មីបានធ្វើរបូតថ្មីធ្លាក់ចូលពង្គស្លាក់ខ្ញុំក៏ទៅជួបឲ្យគឺពេទ្យផ្នែកពង្គមើលអញ្ចឹងណាហើយវាចៃដន់អីនោះពេទ្យក៏ពេះឆ្លោះមើលឃើញថ្មីវានឹងធ្លាក់ចូលដល់ពវៀនធំចាំបានគេបញ្ជូនឲ្យខ្ញុំមើលហើយលោកមើលឃើញយ៉ាងម៉េចវិញមានមិនឆ្លោះទៅឃើញវាធ្លាក់ពីពវៀនធំនឹងចូលដល់កសើគូតបាត់ឯហ្នឹងចាំបានខ្ញុំបញ្ជូនឲ្យអ្នកគ្រូពេទ្យឯងមើលហ្នឹងហីឲ្យចាំការដេបកាប់មុខមកហិចគូតមើលអូយអាអូស្លាប់ហើយនេះហ៊ីស្ញាញ់ពេលគូតឯណាតើយកបញ្ជូនទៅពេទ្យថ្មីអាម៉ាណាពេទ្យអាយគូតឯងយឺនមកវិញអូនទៅអូនមកអូនទៅអូនមកដូចជានឹងផង